ចាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកដល់ session ទី6នៅក្នុងមុខវិជ្ជា embryology តែ topic យើងថ្ងៃនេះគឺយើងនឹងសិក្សាអំពី pre-embryonic phase ចាសបន្តពី session ទី5អញ្ចឹងតកតងជាមួយនឹងមាតិកាមេរៀនរបស់យើងគឺមាន5ទី1ហ្នឹងគឺយើងនឹងសិក្សាអំពី gastrulation ឬក៏យើងអាចនិយាយបានថាដំណាក់កាលនៃការលូតលាស់របស់ embryo ចាសដំណាក់កាលដំបូងណាហើយទី2ហ្នឹងគឺយើងនឹងសិក្សាអំពី primitive stage ចាដែលជាដំណាក់កាលនៃការលូតលាស់របស់ embryo នៅក្នុងសប្តាហ៍ទី3ដោយកោសិកាហ្នឹងគឺវាចាប់ផ្ដើមមានជាលក្ខណៈឆ្នោតចាហើយទី3ហ្នឹងគឺយើងនឹងសិក្សាអំពី notochordal process ហើយនិង notochord ចាហើយទី4ហ្នឹងគឺយើងនឹងសិក្សាអំពីneurulation ចាហើយទី5ហ្នឹងគឺយើងនឹងសិក្សាអំពី development of somit and interembryonic coelom ចាអញ្ចឹងតកតងជាមួយនឹង learning outcome ឬក៏យើងអាចនិយាយបានថាគោលបំណងនៃការសិក្សាទៅលើមេរៀនមួយនេះគឺបន្ទាប់ពីបងប្អូនរៀនចប់ទៅគឺយើងនឹងឲ្យអ្នកទាំងអស់គ្នាដឹងអំពីដំណើរការនៃការធ្វើចលនារបស់ embryo ហ្នឹងដែលភ្ជាប់ជាមួយនឹងស្បូនចា៎ហើយមួយទៀតហ្នឹងគឺចង់យើងនឹងធ្វើការគឺយើងនឹងពិពណ៌នាអំពី formation នៃ amniotic cavity ហើយនិង embryonic duct ចា៎ហើយumbilical vesicle ហើយនឹងchorionic sac នៅក្នុងសប្តាហ៍ទី2ទៅលើការវិវត្តរបស់ embryo មនុស្សចា៎ចាអញ្ចឹងមុននឹងចូលមេរៀនអ្នកគ្រូសូមសង្ខេបទូទៅបន្តិចតកតងជាមួយនឹង embryo ហ្នឹងគឺជាផលនៃការបង្កកំណើតរបស់ oval ដោយ spermatozoid ចាអញ្ចឹងបន្ទាប់មកវាធ្វើចំណែកជាច្រើនដងច្រើនសារក្នុងរយៈពេលមួយដែលដំណាក់កាលនៃការធ្វើចំណែកជាច្រើនដងច្រើនសារនេះគឺយើងហៅថា segmentation ចាអញ្ចឹងនៅក្នុងចុងបញ្ចប់នៃចំណែកនេះគឺវាបង្កើតបានទៅជាខ្នរមួយដែលយើងហៅថា blastula ហើយបន្ទាប់មកទៀតហ្នឹងគឺជាដំណាក់កាល gastrulation ចាដែលជាដំណាក់កាលបង្កើតជាស្រទាប់គ្រឹះ3ណាចាដែលមានដូចជាស្រទាប់ectoderm endoderm ហើយនិង mesoderm ចាអញ្ចឹងពេលកកើតបាន3ស្រទាប់ហ្នឹងគឺយើងហៅថា gastrula អញ្ចឹងនៅទីបញ្ចប់គឺកំណរសរីរាង្គដែលត្រូវទៅនឹងការកកើតឡើងនៃសរីរាង្គទាំងឡាយចាកំណរសរីរាង្គទី1ហ្នឹងគឺneurulation ដែលបង្កើតបានទៅជាប្រព័ន្ធប្រសាទយើងណាចាអញ្ចឹងអ្នកគ្រូសង្ខេបទូទៅតែប៉ុណ្្នឹងឯងអញ្ចឹងយើងចូលមកដល់ចំណុចទី1ទាំងអស់គ្នាគឺតកតងជាមួយនឹងវគ្គ gastrulation ចាអញ្ចឹង gastrulation ហ្នឹងគឺជាដំណើរការដែលបង្កើតជាទម្រង់ខាងកោសិកាខាងក្នុងមួយទៀតចាដែលវាវិវត្តពី bilaminar embryonic disc មានន័យថាវាវិវត្តពីកោសិកាដែលវាមាន2ស្រទាប់ទៅជា trilaminar embryonic disc មានន័យថាវានឹងវិវត្តពីកោសិកាដែលមាន2ស្រទាប់ទៅ3ស្រទាប់អានេះយើងហៅថាវគ្គ gastrulation ចាអញ្ចឹងវគ្គ gastrulation នេះគឺចាប់ផ្ដើមនៃ morphogenesis ដែលវាវិវត្តនៃទម្រង់សារពាង្គកាយរបស់យើងចាហើយនឹងរចនាសម្ព័ន្ធនៃសរីរាង្គផ្សេងៗទៀតនិងផ្នែកខ្លះទៀតនៃសរីរាង្គចាមានន័យថានៃសារពាង្គកាយយើងណាចាអញ្ចឹងស្រទាប់កោសិកាក្នុងដំណាក់កាល gastrulation នេះគឺចែកចេញជា3ស្រទាប់ចាដែលស្រទាប់ទី1ហ្នឹងគឺយើងហៅថា ectoderm ចាស្រទាប់ខាងក្រៅស្រទាប់ទី2ហ្នឹងគឺ mesoderm ស្រទាប់កណ្ដាលហើយនិងស្រទាប់មួយទៀតហ្នឹងគឺ endoderm ឬក៏យើងអាចហៅបានថាស្រទាប់ខាងក្នុងចាអញ្ចឹងយើងអាចទៅមើលបានទាំងអស់គ្នាពីការកកើតឬក៏យើងអាចនិយាយបានថាដំណើរការនៃការកកើតស្រទាប់mesoderm ថាវាកកើតយ៉ាងដូចម្ដេចអញ្ចឹងបងប្អូនអាចមើលវីដេអូនេះទាំងអស់គ្នាបងប្អូននឹងឃើញពីការដំណើរការនៃការកកើតស្រទាប់កណ្ដាលមានន័យថាវានឹងកើតចេញពីស្រទាប់ឲ្យក្លាយទៅជា3ស្រទាប់ចា By the end of the second week of development,
the bilaminar embryonic disc, consisting of the hypoblast and epiblast, has formed. Throughout the third week of development, this bilaminar disc differentiates to establish 3 primary germ layers in a process known as gastrulation. Around 15 days after fertilization, a thickened structure forms along the midline in the epiblast near the caudal end of the bilaminar embryonic disc. This is called the primitive streak. At this stage, the formation of the primitive streak defines the major body axes of the embryo, including the cranial end towards the head and caudal ends towards the tail, as well as the left and right sides of the embryo. At the cranial end of the embryonic disc, the primitive streak expands to create a primitive node which contains a circular depression, known as a primitive pit. This depression continues along the midline of the epiblast towards the caudal end of the streak, forming a primitive groove. Once formed, cells of the epiblast migrate inwards towards the streak, detach from the epiblast, and slip beneath it into the interior of the embryo. This process is known as invagination. The first cells to invaginate through the primitive groove invade the hypoblast and displace its cells. The hypoblast cells are eventually completely replaced by a new proximal cell layer, which is referred to as the definitive endoderm. By day 16, the majority of the hypoblast has been replaced. The remaining cells of the epiblast are now referred to as the ectoderm and forms the most exterior distal layer. Some of the invaginated epiblast cells remain in the space between the ectoderm and newly formed definitive endoderm. These cells form a germ layer known as the mesoderm. Once the formation of the definitive endoderm and mesoderm are complete, epiblast cells no longer migrate towards the primitive streak. Throughout gastrulation, the ectoderm continues to form from the cranial to the caudal end of the embryo, establishing 3 distinct primary germ layers throughout the whole embryonic disc. The gastrulation process is finally complete. Chà, chắc dân châu mà đóចំណុចមួយទៀតគឺយើងនឹងសិក្សាអំពីprimitive streak ចាដែលនៅដំណាក់កាលដំបូងនៃសប្តាហ៍ទី3នៃកហ្នឹងគឺចាប់ផ្ដើមលេចចេញនៅដំណាក់កាល primitive streak ហ្នឹងចានៅលើdorsal aspect គឺយើងអាចនិយាយបានថានៅតាមដណ្ដោយផ្នែកកណ្ដាលណាចាតើតើជាមួយនឹងវគ្គនេះផងដែរហ្នឹងគឺបន្ទាត់កណ្ដាលហ្នឹងគឺវាចាប់ផ្ដើមឡើងទៅជាកម្រាស់ចាហើយវាមានការលូតលាស់ហើយវាចាប់ផ្ដើមមានការបំលាស់ទីនៃកោសិកា epiblast ទៅជា median plane នៃ embryonic disc ចាអញ្ចឹងដោយដែលយើងបានដឹងមកហើយថានៅថ្ងៃទី14នៃកចា the extra embryonic mesoderm ហ្នឹងគឺវាគ្របដណ្ដប់ទៅលើយកសាក់និង amniotic cavity ព្រមទាំងbody stack ផងដែរចាដូច្នេះនៅក្នុងដំណាក់កាលនេះយើងឃើញថា embryo ពិតប្រាកដហ្នឹងគឺវាមានកោសិកាពីរស្រទាប់ទេគឺមួយបែរមកទៅរកamniotic cavity គឺស្រទាប់ ectoderm ហើយមួយទៀតហ្នឹងគឺវាបែរទៅរកយកសាក់ចាយកសាក់ហ្នឹងគឺជាអង្គលឿងណាចាគឺយើងឃើញថាវាមានស្រទាប់endoderm អញ្ចឹង primitive streak ហ្នឹងក៏បានបង្កើតបានទៅជាprimitive node ដែលផ្ទុកទៅដោយ small depression ឬក៏យើងអាចហៅបានថាជាសរសៃតូចៗណាអញ្ចឹងអា small depression ហ្នឹងគឺយើងអាចហៅបានម្យ៉ាងទៀតថា primitive pit
ចាអញ្ចឹងវាក៏រុញមកផ្នែក caudal end ឬដែលយើងអាចហៅបានថាជាផ្នែកកតុយណាបង្កើតបានដូចជា primitive groove ហើយកោសិកាហ្នឹងក៏ចាប់ផ្ដើមធ្វើចំណែកហើយវារុញញែកបានជាស្រទាប់កណ្ដាលមួយទៀតដែលយើងហៅថា mesoderm ចាអញ្ចឹងតកតងជាមួយនឹងដំណាក់កាលនេះហ្នឹងគឺបងប្អូនបានឃើញនៅក្នុងវីដេអូខាងមុខដែលអ្នកគ្រូបានបង្ហាញពីដំណើរការនៃការបង្កើតស្រទាប់ mesoderm នឹងរួចហើយចាអញ្ចឹងយើងចូលមកដល់ចំណុចទី2គឺយើងនឹងសិក្សាអំពីneurulation ដែលបងប្អូនទាំងអស់គ្នាបានដឹងកាលពីអ្នកគ្រូនិយាយពីដំបូងហើយសង្ខេបទូទៅថា neurulation ហ្នឹងគឺជាដំណាក់កាលមួយដែលវាបង្កើតបានទៅជា neuron system ឬក៏យើងអាចហៅថាបង្កើតបានទៅជាប្រព័ន្ធប្រសាទរបស់យើងណាចាអញ្ចឹងនៅចុងសប្តាហ៍ទី3នេះដែរគេឃើញថាអង្គតូដែមដែលនៅលើផ្នែកនៅឈុតដល់ផ្លាតចាបានប៉ោងឡើងសងខាងហើយក្រាស់បង្កើតបានទៅជា neural plate ចានៅក្នុងថ្ងៃទី18 19ណារួចហើយបង្កើតបានជាជើងអូដែលដំបូងឡើយគេហៅថា primitive groove ចាអញ្ចឹងវាមានលក្ខណៈការភ្ជាប់គ្នាដូចដែលអ្នកគ្រូបាននិយាយពីលើមកអញ្ចឹងចានៅផ្នែកខាងក្បាលគេឃើញneural groove ច្បាស់មែនតែនហើយអង្គតូដែមសងខាងដែលប៉ោងឡើងនោះទៅជារៀងធំកំពុងចារៀងកំពុងធំណាហើយneural glow ហ្នឹងសំទោសneural grow នឹងកើតទៅជា natural tube ឬក៏យើងអាចហៅបានថាជាបំពង់នៅក្នុងថ្ងៃទី22ដល់ថ្ងៃទី26ដែលវានឹងវិវត្តទៅជាខួរក្បាលនិងខួរឆ្អឹងខ្នងនៅថ្ងៃអនាគតចាអញ្ចឹងជាមួយគ្នានេះផងដែរហ្នឹងthe head fall មានន័យថាការបត់បង្កើតបានទៅជាក្បាលណាមានន័យថាការបត់បែនការ folding របស់វានឹងបង្កើតបានទៅជាក្បាលកើតឡើងចាហើយដោយសារតែការបំប៉ោងនៃ neural plate ហ្នឹងហើយវាកោងខុបទៅមុខតែមើលទៅនឹងដូចជាកំពប់នៅសងខាង natural groove អញ្ចឹងបងប្អូនស្ដាប់អ្នកគ្រូនិយាយទៅគឺវាអាចនឹងពិបាកក្នុងការសម័យហើយនឹងពិបាកក្នុងការយល់ណាអញ្ចឹងអ្នកគ្រូនឹងដាក់វីដេអូមួយទៀតនៅអ្វីដែលអ្នកគ្រូបាននិយាយមិញហ្នឹងហើយបងប្អូនអាចមើលវីដេអូហ្នឹងទៅគឺបងប្អូននឹងកាន់តែយល់ចាអញ្ចឹងបងប្អូនអាចមើលវីដេអូនេះទាំងអស់គ្នាបានពីដំណើរការនៃការបង្កើតបានទៅជាប្រព័ន្ធប្រសាទរបស់embryo យើងនេះចា The first event of neurulation is the formation of a thickened area of cells, called the neural plate. The neural plate forms at the cranial end of the embryo and grows in a cranial to caudal direction. The cranial or head end of the neural plate indicates the region of the future brain, and the narrower caudal or tail end represents the future region of the spinal cord. By the end of the third week of development, the lateral edges of the neural plate become elevated and move together to form the neural folds. The resulting space, created by the folding of the neural plate, is called the neural groove. The neural folds fuse together, and the neural plate transforms into the neural tube, the precursor to the central nervous system. Fusion of the neural tube usually begins in the middle of the embryo, extending in both cranial and caudal directions. During the closure of the neural tube, cells on the crest of the neural folds detach, forming a new cell population called the neural crest. These cells contribute to the formation of the peripheral nervous system. Once the neural tube has completely fused, the process of neurulation is complete. Okay អញ្ចឹងយើងចូលមកដល់ចំណុចមួយទៀតគឺយើងនិយាយអំពី development of somatic and
intra embryonic coelom អញ្ចឹងនៅក្នុងចុងសប្តាហ៍ទី3peroxyl mesoderm ហ្នឹងគឺវាចាប់ផ្ដើម divide ទៅជាbody មានន័យថាទៅជាសរីរាង្គណាឬក៏យើងអាចហៅបានថា somic ចាអញ្ចឹងគឺវានឹងវិវត្តទៅជា natural tube ឬក៏យើងអាចហៅបានថាវិវត្តទៅជាបំពង់ណាចាដែលបែងចែកមួយណាជាផ្នែកសរីរាង្គមួយណាជាផ្នែកខាងខួរក្បាលអីចឹងទៅប្រព័ន្ធប្រសាទអីចឹងទៅចាអញ្ចឹងsubsequent pair ដែលជាប្រភេទcranoidal sequence ហ្នឹងគឺចាប់ផ្ដើមកើតចេញជាគ្រោងឆ្អឹងចាមានន័យថាជាអនៃគ្រោងឆ្អឹងរបស់យើងណាចាហើយនឹងមានដូចជាសាច់ដុំចាហើយនឹងមានដូចជាស្បែកយើងផងដែរចាហើយsomatic mesoderm ហ្នឹងគឺវានឹង overlay embryonic មានន័យថាវាស្ថិតនៅពីលើ embryonic exoderm ដែល form ទៅជា embryonic body wall មានន័យថាវានឹងคล้ายទៅជាសារជាងនៃសារពាង្គកាយឬក៏យើងអាចហៅបានថាជាស្បែករបស់យើងណាចាកំឡុងពេលដែលសប្តាហ៍ទី2 intra embryonic coelom ហ្នឹងក៏ចាប់ផ្ដើម divide ទៅជាសារពាង្គកាយ3ដែលទី1ហ្នឹងគឺយើងហៅថា pericaudal cavity ទី2គឺយើងហៅថា pleural cavity ហើយទី3ហ្នឹងគឺជា peritoneal cavity ចាអញ្ចឹងpericardial cavity ហ្នឹងគឺវាមានដូចជាវានឹងវិវត្តទៅជាបេះដូងចាសាច់ដុំបេះដូងហើយនឹងសរសៃឈាមដែលស្ថិតនៅជុំវិញប្រព័ន្ធបេះដូងរបស់យើងផងដែរមួយទៀតហ្នឹងគឺ pleural cavity ដែលវាជាទឹកដែលស្ថិតនៅតាមចន្លោះនៃសួតបំពង់ខ្យល់យើងហ្នឹងចាហើយវាស្ថិតនៅព័ទ្ធជុំវិញនិយាយទៅវាគឺជាជាតិទឹកដែលស្ថិតនៅផ្នែកខាងក្នុងនៃសរីរាង្គរបស់យើងអញ្ចឹងទៅហើយមួយទៀតហ្នឹងគឺជា peritoneal cavity ដែលវាជា parietal space ដែលស្ថិតនៅតាមជុំវិញនៃជញ្ជាំងនៃពោះរបស់យើងចាហើយនឹងនៅជុំវិញប្រព័ន្ធនៃសរីរាង្គគ្រឿងអាការៈក្នុងរបស់យើងណាចាអូខេអញ្ចឹងតកតងជាមួយនឹងមេរៀនរបស់យើងគឺបានបញ្ចប់តែប៉ុណ្្នឹងបើសិនជាបងអូនមានជាចង្អុលអីយើងអាចយកទៅពិភាក្សាគ្នានៅក្នុងថ្នាក់បានចាអរគុណ